ក្រុមនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទោះជារវល់ប៉ុណ្ណាក៏សុខវិស័យមិនភ្លេចធ្វើគូកំណត់ឲ្យប៉ារបស់នាងដែរនៅក្នុងឆ្នាំ2018នេះតារាចម្រៀងស្រីដ៏ល្បីគឺកញ្ញាសុខវិស័យបានឆក់យកប្រជាប្រិយភាពខ្លាំងពីសំណាក់แฟนៗជាច្រើនព្រោះថាសឹងតែបទចម្រៀងថ្មីៗរបស់នាងដែលចេញកន្លងទៅមានការគាំទ្រសន្ធឹកសន្ធាប់ក្នុងនោះកាលពីប៉ុន្មានម៉ោងមុននេះតារាស្រីរូបនេះបានរៀបចំពិធីខួបកំណើតឲ្យលោកប៉ារបស់នាងយ៉ាងសាមញ្ញបំផុតបែបគ្រួសារដោយបានទៅញ៉ាំអាហារពេលល្ងាចជាមួយនឹងគ្នាជាពិសេសកញ្ញាសុខពិសីមិនត្រឹមតែនាំលោកប៉ានិងប្អូនប្រុសមកទទួលទានអាហារនោះទេថែមទាំងនាងបានប្រគល់កាដូជានាឡិកាដៃឲ្យលោកប៉ាទៀតផងដែលជាទឹកចិត្តមួយដ៏ប្រពៃរបស់នាងគួររំលឹកផងដែរថាកញ្ញាសុខពិសីតែងតែធ្វើគូកំណត់ឲ្យលោកប៉ារបស់នាងជានិច្ចមិនថាធ្វើធំដុំឬក៏តូចនោះទេបើទោះបីជានាងមានការរវល់នឹងការងារសិល្បៈប៉ុណ្ណាក៏ដោយចាកញ្ញាសុខវិស័យក៏តែងតែធ្វើគូកំណត់ជូនលោកប៉ារបស់នាងជារៀងរាល់ឆ្នាំចាគឺមិនថាតែតូចឬក៏ធំនោះទេគឺនាងតែងតែធ្វើជានិច្ចចាហើយនំគូកំណត់នេះដែរគឺមើលទៅលក្ខណៈគ្រួសារគឺគួរឲ្យស្រឡាញ់មែនទែនគឺមានរូបកញ្ញាសុខពិសីរូបប្អូនប្រុសហើយនឹងរូបរបស់លោកប៉ាចាមើលទៅគឺពិតជាស្រស់ស្អាតហើយនឹងមានភាពកក់ក្ដៅមែនទែនចាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា